ើតែសុខតែផ្លែព្រឹក្សាតើអូនប្រាថ្នាត្រូវការញ៉ាំអ្វីអូនមើលតែសុខតែផ្លែព្រឹក្សាតើអូនប្រាថ្នាត្រូវការញ៉ាំអ្វីគួយចង់ផ្លែគួយពីបៃអាណិតបងលៃពេញឲ្យស្រីញ៉ាំម្ដងអូនអាយហ៊ានញ៉ាំផ្លែគួយផងតិចលោសៅមកញ៉ាំទៅវាឈឺពោះមិនជឿខ្ញុំមិនជឿបងទេចាំបាច់ឲ្យគេចង់ដើរបងហួងខ្ញុំមិនជឿខ្ញុំមិនជឿបងទេចាំបាច់ឲ្យគេចង់ដើរបងហួងឃើញគេញ៉ាំចំដាំតាញៀនព្រោះញ៉ាំទៅឈឺពោះក៏បន្ទុំព្រោះបងស្អីក៏ដោយអូនចង់ញ៉ាំតែម្ដងបាញ់មកបងញ៉ាំម្ដងឲ្យស្គាល់ជាតិឡើមកចិត្តដល់ណាចាំបងឲ្យគេទៅដឹងចាំបងបេះអើចឹងបងប្អូនយើងណាធ្លាប់ញ៉ាំផ្លែគុយខ្លះសូមកុំបិទចូលរួមផងហើយដឹងផងបាទអូនមើលណែសុខតែផ្លែព្រឹក្សាតើអូនប្រាថ្នាត្រូវការញ៉ាំអ្វីអូនមើលណែសុខតែផ្លែព្រឹក្សាតើអូនប្រាថ្នាត្រូវការញ៉ាំអ្វីចង់ផ្លែគុយចង់ផ្លែគុយពីបៃអាណិតបងលៃពេញឲ្យស្រីញ៉ាំម្ដងយីអូនឯងហ៊ានញ៉ាំផ្លែគុយផងតិចលោសៅមកញ៉ាំទៅវាឈឺពោះមិនចាខ្ញុំមិនចាខ្ញុំមិនជឿខ្ញុំមិនជឿបងទេចាំបាញ់ឲ្យគេចង់ដើរបងហួងឃើញគេញ៉ាំចំដាំតែមានព្រោះញ៉ាំទៅឈឺពោះក៏បន្ទុំព្រោះបងអីក៏ដោយអូនចង់ញ៉ាំតែម្ដងបាញ់មកបងញ៉ាំម្ដងឲ្យស្គាល់ជាតិញ៉ាំទៅលើកថាឆ្ងាញ់ណាស់ណាបងឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធ